Matcha milk matcha milk ចឹងឯងអ្នកនរខ្ញុំនិយាយត្រូវអត់នេះគឺជាលើកទី1នៅក្នុងជីវិតខ្ញុំអត់ដែលធ្វើអ្នកដឹងត្រូវដឹងខុសទេតំណងនេះជំរាបសួរបើសិនជាពុកម៉ែបងប្អូនអត់ទាន់ស្គាល់ខ្ញុំទេខ្ញុំបាទសាមីថ្ងៃហ្នឹងយើងនឹងមក unboxing របស់លេងថ្មីរបស់យើងគឺជា Matcha Tea Set ហើយខ្ញុំនឹងនាំចូលនៅក្នុង Sami Store available នៅក្នុងតម្លៃ20ដុល្លារឥឡូវមុននឹងយើងទៅធ្វើការឆុង matcha ដោយសារតែ matcha ហ្នឹងគឺខ្ញុំអត់ដែលឆុងពីមុនមកទេអ្នកនរគឺថាលើកទី1នៅក្នុងជីវិតរបស់ខ្ញុំហើយអញ្ចឹងមុននឹងយើងទៅឆុង matcha យើងមកមើលការ unboxing សិនចង់ដឹងថានៅក្នុង set ហ្នឹងយើងទទួលបានអីគេខ្លះ Let's go. អានេះកញ្ឆែងយើងរងរង matcha យើងហើយនេះគឺខ្ចីកោ matcha អ្នកនរគ្នាត្រូវការដាក់ទឹកក្តៅឲ្យវារីកសិនណាហើយនេះត្រងត្រត្រឈើអាស័យហ្នឹងហើយអានេះចានសម្រាប់ដាក់ matcha ជាដំបូងឡើយយើងត្រូវមានម្សៅ matcha អ្នកនរគ្នាអ្នកនរគ្នាអាចរកទិញម្សៅ matcha ប្រភេទណាក៏បានដែរតែខ្ញុំចង់ប្រើប្រភេទនេះហើយអ្នកនរគ្នាត្រូវត្រៀមជាស្រេចជាមួយនឹងទឹកក្តៅអាស័យថ្មីយើងត្រូវការដោះវាអស់មកយើងដាក់វាចូលហើយយើងត្រាំវាឲ្យរីកសិនបន្ទាប់មកយើងយកប្រដាប់រែងម្សៅ matcha នេះយើងយកមកដាក់ចេះប្រើអាស័យនេះសម្រាប់វាល់រង្វាស់របស់ matcha គឺយើងប្រើតែ3អាហ្នឹងទេអញ្ចឹងដាក់ដូចខ្ញុំមកអ្នកនរគ្នា1 2 3យើងរែង matcha ហ្នឹងឲ្យវាម៉ត់ហើយជ្រុះទៅក្រោមបន្ទាប់ពីយើងរែងហើយអ្នកនរគ្នាត្រូវត្រៀមទឹកក្តៅចាក់មកចូលក្នុងម្សៅ matcha យើងមក OK អានេះបានហើយតោះមកយើងយកអាស័យដែលយើងបានត្រាំជាមួយទឹកក្តៅហ្នឹងយកមកកូរតិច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 ដើម្បីឲ្យវាចូលគ្នាអ្នកនរគ្នាហើយកុំភ្លេច clean អាស័យហងកុំឲ្យវាដោះផ្សិតឬក៏វាឡើងម៉ូលតបពីយើងកូរហើយយើងធ្វើការ clean up អាស័យរបស់យើងយើងត្រាំវាចោលចឹងទៅកុំឲ្យវាឆាប់ខូចហើយកុំឲ្យវាដោះផ្សិត matcha យើងរួចរាល់ហើយអ្នកនរគ្នាចឹងយើងធ្វើការយកទឹកកកដាក់ចូលកែវហើយអ្នកនរគ្នាធ្វើការចាក់ដោះគោចូលមកដោះគោខ្ញុំប្រើអឺដាច់ឈ្មៀលយើងធ្វើការចាក់ matcha ចូលដោះគោ matcha matcha ដែលយើងបានកូរមិញហ្នឹងអ្នកនរគ្នាយើងចាក់ចូលមកតែនតែនតែនយើងបាន matcha milk matcha milk ចឹងឯងអ្នកនរខ្ញុំនិយាយត្រូវអត់អាចសាកធ្វើនៅផ្ទះបានហើយនេះគឺជាលើកទី1នៅក្នុងជីវិតខ្ញុំអត់ដែលធ្វើអ្នកដឹងត្រូវដឹងខុសទេតំណងនេះហឹមឥឡូវយើងបាន matcha មួយដ៏ឆ្ងាញ់ពិសាអ្នកនរគ្នាមិនចាញ់ Starbucks មកទេអរគុណ bye bye ជម្រាបលា Peace.